ុណព្រះអង្គសម្រាប់ពេលវេលាដែលយើងអាចជួបជុំគ្នាហើយសិក្សាព្រះបន្ទូលរបស់ព្រះអង្គម្ដងទៀតដូច្នេះនេះគឺជាពេលដែលល្អដែលយើងទាំងគ្នាអាចមកក្នុងដំណាក់របស់ទ្រង់ផ្ទាល់ហើយជាកន្លែងមួយដែលយើងមានអារម្មណ៍នៃសេចក្តីសុខសាន្តរបស់ព្រះជាកន្លែងមួយដែលយើងមានអារម្មណ៍នៃវត្តមានរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ថ្ងៃនេះយើងសិក្សាអំពីសេចក្តីសុខសាន្តពាក្យដើមនៃសេចក្តីសុខសាន្តយើងដឹងហើយថាពាក្យថាសាឡូមអញ្ចឹងឯងប៉ុន្តែសាឡូមដំបូងពេលដែលយើងយកមកប្រើក្រោយក្រោយទៅសាឡូមនោះក្លាយទៅជាពាក្យគួរសមសម្រាប់ស្វាគមន៍គ្នារឿងសម្រាប់លាគ្នាដូច្នេះប៉ុន្តែសាឡូមដំបូងសាឡូមដែលព្រះអង្គបានប្រាប់ទៅនៅក្នុងសភៅយ៉ូហានចំពុកទី14ខទី27គឺសំដៅទៅលើសាឡូមដែលព្រះអង្គបានផ្ដល់សម្រាប់ប្រជារាស្ត្ររបស់ព្រះអង្គដែលព្រះអង្គបានទុកនៅជាមួយយើងទាំងគ្នាដែលជាប្រជារាស្ត្ររបស់ព្រះអង្គផ្ទាល់ដូច្នេះសេចក្តីសុខសាន្តនេះបើយើងមើលនៅក្នុងខគម្ពីរនេះបានបង្ហាញថាគ្មានលោកីយ៍នេះគ្មានសេចក្តីសុខសាន្តដែលយើងទទួលពីព្រះទេប៉ុន្តែមានសេចក្តីសុខសាន្តដែលមកពីព្រះយេស៊ូវគ្រីស្ទនៅពេលដែលយើងមានព្រះយេស៊ូវគ្រីស្ទយើងមានសេចក្តីសុខសាន្តនៅក្នុងជីវិតខ្ញុំចាំនៅក្នុងសភៅម៉ាថាយចំពុកទី5ខទី17បានចែងយ៉ាងច្បាស់ពេលដែលគណៈផារីស៊ីហើយគណៈសាឌូស៊ីមកចង់ចាប់កំហុសបបចាប់កំហុសព្រះអង្គចោទព្រះអង្គថាព្រះអង្គជាអ្នកដែលបំផ្លាញក្រឹត្យវិន័យដែលមានពីបុព្វបុរសនៅពេលនោះព្រះអង្គមានព្រះបន្ទូលថាខ្ញុំមកមិនមែនមកដើម្បីបំផ្លាញក្រឹត្យវិន័យទាំងអស់នោះទេប៉ុន្តែខ្ញុំមកធ្វើឲ្យក្រឹត្យវិន័យនោះគ្រប់លក្ខគឺមកបំពេញឲ្យក្រឹត្យវិន័យនោះមានខ្លឹមសារត្រឹមត្រូវកុំគ្រាន់តែចែកចាយឲ្យអត់មានខ្លឹមសារដែលនៅក្នុងនោះឯងក្រំតចាយចាយពាកឬបត់ពិសោតរបស់មនុស្សតែគ្មានព្រះជាម្ចាស់ដែលគង់នៅក្នុងក្រឹតវិន័យឬព្រះបន្ទូលដែលគេចាយចាយនោះឯងបើយើងសិក្សាអំពីពួកគណៈផារស៊ីឬក៏ពួកសាដូស៊ីនៅពេលដែលក្រុងរ៉ូមចាប់ផ្ដើមគ្រប់គ្រងនៅលើប្រទេសអ៊ីស្រាអែលប្រហែលជាចក្រភពរ៉ូមមកចូលក្រោយពីចក្រភពពើស៊ីបាប៊ីឡូនពើស៊ីហើយក្រុងរ៉ូមបានចូលមកនៅក្នុងឆ្នាំប្រហែលជា170អំឡុងឆ្នាំហ្នឹងដែលរ៉ូមចាប់ផ្ដើមគ្រប់គ្រងលើប្រទេសអ៊ីស្រាអែលរ៉ូមចាប់ផ្ដើមបើកឲ្យជនជាតិអ៊ីស្រាអែលមានសេរីភាពនៅក្នុងការថ្វាយបង្គំព្រះអង្គនៅពេលនោះមានក្រុមមួយក្រុមដែលចាប់ផ្ដើមលងើបឡើងហើយថាតោះយើងទាំងអស់គ្នាយើងគួរតែត្រឡប់ទៅក្រឹតវិន័យដើមរបស់ព្រះជាម្ចាស់គឺពួកគណៈផារីស៊ីនេះឯងដែលហៅថាពួកដែលញែកខ្លួនចេញគេចាប់ផ្ដើមយកបាក់ចាប់ផ្ដើមប្រាប់ទៅដល់មនុស្សទាំងអស់ឲ្យថាឲ្យងើបឡើងដើម្បីឲ្យយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គស៊ីជម្រៅប៉ុន្តែវាពេលនោះដោយសារតែគ្មានប្រវត្តិមានរបស់ព្រះអញ្ចឹងហើយបានជាយើងមើលផារីស៊ីដំបូងគឺចាប់ផ្ដើមពីគ្រឹះគល់នៃព្រះគម្ពីរប៉ុន្តែក្រោយមកក៏ចាប់ផ្ដើមងាកចេញពីព្រះគម្ពីរពួកសាដូស៊ីភាគច្រើនគឺជាពោជិចានិងមហាពោជិចាពីព្រោះសម័យនោះពោជិចានិងមហាពោជិចាមានអំណាចច្រើនហើយមានលុយច្រើនអញ្ចឹងគេចាប់ផ្ដើមងាកទៅក្នុងនយោបាយនៃចក្រភពរ៉ូមអញ្ចឹងហើយបានជាពួកគេចាប់ផ្ដើមងាកចេញពីក្រឹតនៃរបស់ព្រះជាម្ចាស់ដោយសារតែយូរយូរទៅគេចង់មានឥទ្ធិពលខ្លាំងគេចូលទៅក្នុងនយោបាយនោះឯងអញ្ចឹងបានជាយើងមើលនៅក្នុងសម័យរ៉ូម៉ាំងគឺពួកអាចារ្យទាំងអស់នោះមានអំណាចដើម្បីកាត់ទោសមនុស្សដូច្នេះដោយសារតែទាំងអស់ហ្នឹងហើយបានជាព្រះយេស៊ូវថាខ្ញុំមក
ដើម្បីឲ្យមិនមែនបំផ្លាញក្រឹត្យវិន័យនោះទេប៉ុន្តែខ្ញុំមកដើម្បីឲ្យក្រឹត្យវិន័យគ្រប់លក្ខឲ្យក្រឹត្យវិន័យពិតជាបានផ្ដល់សេចក្តីសុខសាន្តទៅដល់មនុស្សទូទៅឲ្យក្រឹត្យវិន័យចាប់ផ្ដើមបានកសាងនៅក្នុងជាមូលដ្ឋានគ្រឹះកសាងនៅក្នុងជីវិតមនុស្សម្នាក់ម្នាក់ពីព្រោះតែពួកគេដើរឃ្លាតចេញពីព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ដូច្នេះព្រះយេស៊ូវមុនពេលដែលព្រះយេស៊ូវយាងឡើងទៅឋានបរមសុខព្រះអង្គបានប្រាប់ទៅប្រជារាស្ត្រថាព្រះអង្គថាខ្ញុំទុកសេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាជាសេចក្តីសុខសាន្តរបស់ខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនមែនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យនោះទេពេលប្រហែលថ្ងៃមុនខ្ញុំធ្វើដំណើរទៅបាត់ដំបងដើម្បីទៅលេងគ្រូគង្វាលម្នាក់នៅទីនោះហើយខ្ញុំទៅដល់អង្គុយនិយាយជាមួយគាត់ពេលដែលនិយាយជាមួយគាត់ហើយសួរអំពីបញ្ហាកើតមានឡើងនៅទីនោះពេលខ្ញុំចាប់ផ្ដើមនិយាយជាមួយគាត់ទីបញ្ចប់គាត់ថាលោកគ្រូឥឡូវខ្ញុំមានកម្លាំងខ្ញុំនឹងធ្វើបន្តទៀតពីព្រោះមុនមកខ្ញុំតល់ច្រកប៉ុន្តែឥឡូវខ្ញុំឃើញផ្លូវដែលត្រូវដើរខ្ញុំនឹងដើរទៅមុខទៀតហើយខ្ញុំអរគុណព្រះអង្គខ្ញុំមានអារម្មណ៍ល្អពីព្រោះខ្ញុំគិតថាអ្វីដែលខ្ញុំបានចែកចាយទៅឲ្យគាត់បានជួយគាត់ឲ្យគាត់បានងើបឡើងហើយខ្ញុំមានមោទនភាពចំពោះខ្លួនឯងអញ្ចឹងខ្ញុំមានអារម្មណ៍ល្អបន្ទាប់មកទៀតគាត់ចាប់ផ្ដើមនាំខ្ញុំទៅវាលស្រែទៅមើលស្រែនិងស្រូវរបស់គាត់ដែលនៅវាលនោះហើយមើលពីភូមិដែលនៅវាលនោះឯងខ្ញុំពិតជាមានអារម្មណ៍ល្អមែនទែនណាបើលោកអ្នកមាន Face មាន friend ជាមួយខ្ញុំលោកអ្នកឃើញអាវាអ្វីដែលខ្ញុំផុសដូច្នេះខ្ញុំមានអារម្មណ៍ល្អមែនទែនខ្ញុំឃើញវាលស្រែខ្ញុំឃើញស្រូវខ្ញុំសប្បាយចិត្តខ្ញុំមានអារម្មណ៍នៃសេចក្តីសុខសាន្តខ្ញុំឈរឲ្យដកដង្ហើមត្រជាក់រដូវនេះរដូវត្រជាក់ផងមិនចឹងទេឲ្យខ្យល់បក់លាហៀមកហើយនាំទាំងក្លិនស្រូវទុំមកខ្ញុំមានអារម្មណ៍សុខសាន្តមែនទែនពេលដែលខ្ញុំឈរនៅទីនោះឯងបាទដូច្នេះខ្ញុំចាប់ដើមឈរមួយសន្ទុះហើយខ្ញុំក៏ចាប់ដើមមានអារម្មណ៍មួយគិតខ្ញុំគិតថាចុះបើ5-6ខែទៀតស្រូវនោះគេនឹងច្រូតអស់ហើយដីដែលខៀវស្ងាត់នឹងទៅជាក្រហមចេះចឹងកាលទៅប្រហែលជាគេដុតជញ្ជ្រាំងនឹងឲ្យឆេះខ្មៅអែនៅនឹងហើយពេលដែលខ្យល់បក់មកនាំទាំងអាកម្ដៅដែលមកពីដីដែលខែក្ដៅបក់មកហើយហុយដីមកចូលពេញច្មោះរបស់យើងថាខ្ញុំគិតថាចុះពេលនោះខ្ញុំមានអារម្មណ៍បែបម៉េចប្រហែលជាខ្ញុំមិនមានអារម្មណ៍ដូចដែលអ្វីដែលខ្ញុំមានអារម្មណ៍នៅពេលនោះទេខ្ញុំនឹងមានអារម្មណ៍មួម៉ៅក្ដៅណាពីព្រោះខ្ញុំមិនចូលចិត្តក្ដៅទេខ្ញុំជឿថាលោកអ្នកក៏មិនចូលចិត្តក្ដៅដែរអញ្ចឹងហ៎អញ្ចឹងខ្ញុំអត់ចូលចិត្តក្ដៅទេអញ្ចឹងប្រហែលជាខ្ញុំមានអារម្មណ៍អត់សូវល្អអស់កម្លាំងនឿយខុញទ្រាន់នៅក្នុងទាំងអស់ក្នុងកិច្ចការដែលខ្ញុំធ្វើនោះប្រហែលជាខ្ញុំមិនអាចនឹងគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានដោយសារទាំងអស់នោះឯងដូច្នេះយើងគិតពិចារណាមើលទាំងអស់គ្នាតើសេចក្តីសុខសាន្តវាអាស្រ័យទៅលើបរិយាកាសខាងជុំវិញរបស់យើងស្ថានភាពជុំវិញរបស់យើងមនុស្សជុំវិញរបស់យើងឬក៏អ្វីដែលកើតមានឡើងនៅក្នុងជីវិតរបស់យើង
តើយើងរាប់នោះគឺជាសេចក្តីសុខសានដែលមាននៅក្នុងជីវិតរបស់យើងឯងខ្ញុំមានសេចក្តីសុខសានពីព្រោះខ្ញុំមានផ្ទះធំយូរទៅយើងខ្ជិលបោអញ្ចឹងណាវាធំពេកណាបាទខ្ញុំមានសេចក្តីសុខសានខ្ញុំមានឡានល្អបើអត់មានលុយយើងអត់អីចាក់សាំងរុញអស់កម្លាំងតដែលអញ្ចឹងណាដូច្នោះវាអស់ទៅតដែលខ្ញុំមានសេចក្តីសុខសានពីព្រោះមានមនុស្សដែលគេតែងតែសរសើរខ្ញុំចុះថ្ងៃណាគេកពុលមុខគេនិយាយអាក្រក់ទៅយើងមិនមួម៉ៅដែរអញ្ចឹងហ៎ដូច្នេះយើងពឹងផ្អែកទៅលើសេចក្តីសុខសានរបស់យើងនៅអ្វីដែលនៅជុំវិញយើងទាំងអស់គ្នាយើងគិតថាទាំងអស់នោះនឹងធ្វើឲ្យយើងបានសេចក្តីសុខសានទាំងអស់នោះធ្វើឲ្យយើងមានសន្តិភាពធ្វើឲ្យយើងសុខស្រួលនៅក្នុងអារម្មណ៍របស់យើងផ្ទាល់ក៏ប៉ុន្តែព្រះយេស៊ូវថាសេចក្តីសុខសានដែលខ្ញុំឲ្យអ្នករាល់គ្នាមិនដូចជាសេចក្តីសុខសានដែលលោកីយ៍ឲ្យអ្នករាល់គ្នាទេយើងទាំងអស់គ្នាយើងដឹងថាយើងជាមនុស្សយើងមានអារម្មណ៍ដូចជាកម្មរន្ទះអញ្ចឹងម្ដងឡើងម្ដងចុះម្ដងឡើងម្ដងចុះនៅក្នុងជីវិតរបស់យើងយើងនឹងមិនដែលមានអារម្មណ៍នឹងណោនៅក្នុងជីវិតរបស់យើងទេពីព្រោះអារម្មណ៍របស់យើងទៅតាមស្ថានភាពដែលនៅជុំវិញជីវិតយើងទៅតាមបរិយាកាសដែលយើងជួបប្រទះទៅតាមបរិបទនៃសង្គមរបស់យើងផ្ទាល់ដូច្នេះយើងមានអារម្មណ៍បែបនឹងឯងប្រហែលជាមិនអាចនៅសុខជារៀងរហូតផងប៉ុន្តែបើយើងពឹងផ្អែកទៅលើអ្វីៗដែលនៅជុំវិញយើងប្រហែលជាយើងមិនមានសេចក្តីសុខនៅក្នុងជីវិតរបស់យើងទេអញ្ចឹងបានខ្ញុំមើលទៅស្រូវនោះតែខ្ញុំគិតថាតើ5-6ខែទៀតដល់ខែចែកហ្នឹងមិនអញ្ចឹងទេខែចែកចូលឆ្នាំដូច្នេះប៉ុន្តែខែចែកចូលឆ្នាំខែចែកក្តៅខ្លាំងហើយអត់មានអីទាំងអស់នៅស្រែហ្នឹងគឺវានឹងហុយដីហុយហើយវាក្តៅមែនតើអញ្ចឹងវាអត់មានអារម្មណ៍ល្អសម្រាប់ទេប្រហែលជាខែចែកខ្ញុំមិនទៅកន្លែងនោះទៀតទេពីព្រោះវានឹងមិនធ្វើឲ្យអារម្មណ៍ខ្ញុំល្អទេដូច្នេះវាជាងការយើងគិតថាវាពឹងផ្អែកទៅលើការទាំងអស់ហ្នឹងឯងប៉ុន្តែសេចក្តីសុខសាន្តដ៏ពិតប្រាកដគឺមកពីព្រះយេស៊ូវគ្រីស្ទដែលប្រទានសេចក្តីសុខសាន្តឲ្យយើងព្រះអង្គគឺជាម្ចាស់នៃសេចក្តីសុខសាន្តនោះឯងសេចក្តីសុខសាន្តគឺសំដៅទៅលើទំនាក់ទំនងដែលយើងមានជាមួយនឹងព្រះជាម្ចាស់មានជាមួយនឹងព្រះគ្រីស្ទដែលព្រះអង្គបានលើកលែងទោសឲ្យយើងនោះឯងយើងបានផ្សះផ្សាជាមួយព្រះអង្គយើងបានមានទំនាក់ទំនងជាមួយព្រះអង្គយើងបានរួចផុតអំពីអ្វីដែលយើងប្រព្រឹត្តគឺអំពើបាបរបស់យើងនោះហើយដែលយើងធ្វើឲ្យយើងមានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់យើងផ្ទាល់ខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាចាប់ផ្ដើមមើលអំពីសេចក្តីសុខសាន្តរបស់ស្ដេចមួយអង្គថាតើសេចក្តីសុខសាន្តនោះចម្លែកសម្រាប់យើងទាំងអស់គ្នាដែរឬអត់អញ្ចឹងណាដូច្នេះមុននឹងយើងមើលទៅដល់ស្ដេចនោះខ្ញុំចង់ឲ្យលោកអ្នកមើលពីខគម្ពីរ1នៅក្នុងខគម្ពីរទំនុកដំណកាងចំពុកទី85ខទី10ក្នុងទំនុកដំណកាងចំពុក85ខទី10បានចែងថាព្រះអង្គម្ចាស់នឹងសម្ដែងព្រះទ័យមេត្តាករុណានិងព្រះទ័យស្មោះស្ម័គ្រចំពោះយើងធ្វើឲ្យយើងស្គាល់យុត្តិធម៌និងសេចក្តីសុខសាន្តដូច្នេះសេចក្តីសុខសាន្តគឺមកពីព្រះជាម្ចាស់ដោយសារតែប្រគុណដោយសារតែព្រះទ័យមេត្តារបស់ព្រះអង្គដែលព្រះអង្គបានផ្ដល់សេចក្តីសុខសាន្តនោះមកឲ្យយើងទាំងអស់គ្នាខ្ញុំនៅក្នុងសភៅសាមញ្ញអែលខ្សែទី2ចំពុកទី15ទៅដល់ទី18នៅពេលនោះនិយាយអំពីកូនស្ដាច់មើអង្គដែលបះបោប្រឆាំងជាមួយនឹងព្រះបិតាគឺកូនរបស់ដាវីតដែលឈ្មោះអាប់សាឡូមអញ្ចឹងណារឿងនេះវាតកតងអំពីបញ្ហាដែលកើតមានឡើងនៅក្នុងរាជវង្សរបស់ព្រះបាទដាវីត
ព្រះបាទដាវីតមានកូនច្រើនពីព្រោះមានប្រពន្ធច្រើនណាកូនមួយនៅក្នុងខ្ញុំមិននិយាយទាំងអស់ទេនៅក្នុងមួយប្រពន្ធមួយមានកូនមួយឈ្មោះអាម៉ូនណានិងអាប់សូឡូមជាក្រុកជាកូននៃស្ត្រីម្នាក់ទៀតដែលមានប្អូនឈ្មោះនាងតាម៉ាអាប់សូឡូមអាម៉ូនចាប់ផ្ដើមប្រព្រឹត្តអំពើចាប់រំលោភសំទោសលោកអ្នកនរគ្នាណាកាក់ចាប់បង្ខំនាងតាម៉ាហើយក៏ខ្លាយទៅជាសត្រូវជាមួយនឹងនាងតាម៉ាដោយសារពេលដែលគេរួមរស់ជាមួយនាងតាម៉ាហើយគេចាប់ផ្ដើមស្អប់នាងតាម៉ាហើយបណ្ដេញនាងតាម៉ាចេញទៅពេលនោះអាប់សូឡូមខឹងយ៉ាងខ្លាំងពីព្រោះតែអាប់សូឡូមគិតថាអាម៉ូនមិនទទួលខុសត្រូវហើយមិនបានធ្វើជាច្បងរៀមច្បងដ៏ល្អរបស់នាងតាម៉ាហើយមើងងាយទៅដល់ក្រុមគ្រួសាររបស់ខ្លួនផ្ទាល់ប៉ុន្តែអាប់សូឡូមនៅតែចងគំនុំជាមួយនឹងអាម៉ូនដែលមនុស្សទាំងអស់អត់ដឹងអំពីចិត្តរបស់អាប់សូឡូមឯងអ្វីដែលអាប់សូឡូមនិយាយទៅកាន់នាងតាម៉ាថាម៉េចថាអូនហើយសូមអូននៅឲ្យស្ងៀមចុះពីព្រោះអាម៉ូនជាបុត្រច្បងរបស់នាងដូច្នេះនាងមិនបាច់ធ្វើឲ្យមនុស្សទាំងអស់បានដឹងហើយខ្មាស់គេនោះឡើយវាមានអារម្មណ៍ថាដូចជាអាប់សូឡូមមិនបានយកចិត្តទុកដាក់នឹងបញ្ហាទាំងអស់ហ្នឹងហើយអាប់សូឡូមយកយល់អំពីបងប្អូនប៉ុន្តែពេលក្រោយមកអាប់សូឡូមក៏ចាប់ផ្ដើមរៀបចំល្បិចហើយសម្លាប់អាម៉ូនដែលជាបុត្រមួយទៀតរបស់ព្រះបាទសាឡូមោនបន្ទាប់ពីអាប់សូឡូមសម្លាប់ព្រះបាទដាវីតបានជម្លៀសអាប់សូឡូមមិនឲ្យចូលរាជវាំងប៉ុន្តែលោកនាយទាហានម្នាក់បានតាក់ទាញព្រះបាទដាវីតឲ្យអញ្ជើញអាប់សូឡូមចូលមកព្រះរាជវាំងវិញពេលនោះហើយដែលអាប់សូឡូមចាប់ដើមមានកលល្បិចដើម្បីដណ្ដើមយករាជពីព្រះបិតារបស់ទ្រង់ខ្លួនផ្ទាល់ហើយពេលដែលអាប់សូឡូមចាប់ដើមកែនបានតបច្រើនអាប់សូឡូមក៏ចាប់ដើមដណ្ដើមយករាជព្រះបាទដាវីតហើយដាវីតចាប់ដើមគេចជំលះខ្លួនចេញពីអាប់សូឡូមទៅវាលរហោស្ថានជាមួយមនុស្សទាំងអស់ដែលនៅជាមួយព្រះអង្គផ្ទាល់ដែលសុខចិត្តតាមដើរតាមព្រះបាទដាវីតមានបរិសម្នាក់ឈ្មោះហូសាយដែលជាជនជាតិអឺគីគាត់ចង់ទៅតាមព្រះបាទដាវីតប៉ុន្តែដាវីតថាទេអ្នកឯងមិនបាច់មកតាមខ្ញុំទេអ្នកឯងគួរតែនៅបម្រើអាប់សូឡូមប៉ុន្តែហូសាយថាខ្ញុំស្មោះត្រង់ជាមួយព្រះអង្គទោះបីជាព្រះអង្គទៅណាខ្ញុំទៅនឹងដែរហើយដាវីតក៏ចាប់ផ្ដើមបញ្ជូនហូសាយត្រឡប់ទៅនៅជាមួយអាប់សូឡូមវិញដើម្បីឲ្យយកការពីអាប់សូឡូមប្រាប់ទាំងកលល្បិចទាំងអស់ដែលអាប់សូឡូមមានថ្វាយទៅដល់ព្រះបាទដាវីតដូច្នេះអូសាហូសាយគឺជារនុកក្នុងរបស់ព្រះបាទដាវីតនៅពេលនោះហើយដាវីតក៏ផ្ដើមកិច្ចពីកន្លែងមួយទៅកន្លែងមួយទៅកន្លែងមួយនៅក្នុងវាលរហោស្ថាននោះឯងទៅតាមអ្វីដែលហូសាយបានផ្ដល់ព័ត៌មានមកដើម្បីកិច្ចចាញ់ពីអាប់សូឡូមផ្ទាល់ប៉ុន្តែអ្វីដែលយើងចង់សិក្សាគឺយើងចង់សិក្សាអំពីព្រះបាទដាវីតដែលបានសរសើរដំកើងទៅដល់ព្រះជាម្ចាស់បើយើងមើលនៅក្នុងសភៅទំនុកដំកើងជំពូកទី3
គឺជាទំនុកដែលព្រះបាទដាវីតបានសរសើរដំកើងទៅដល់ព្រះនៅពេលដាវីតកំពុងតែស្ពាយបង្វេចរត់គេចពីអាប់សាឡូមហើយយើងមើលនៅក្នុងហ្នឹងបើយើងមើលនៅក្នុងខទី3និង4នៅក្នុងខទី3និង4បានចែងថាក៏ប៉ុន្តែព្រះអង្គម្ចាស់អើយព្រះអង្គជាខែលការពារទូបង្គំពេលដែលដាវីតកំពុងតែរត់គេចពីអាប់សាឡូមដាវីតបានសរសើរដំកើងទៅដល់ព្រះអង្គហើយប្រកាសយ៉ាងហោរាឬថាព្រះអង្គម្ចាស់គឺជាខែលការពារទូបង្គំព្រះអង្គគឺជាខែលការពារព្រះបាទដាវីតផ្ទាល់ព្រះអង្គបានផ្ដល់សេរីរុងរឿងឲ្យទូបង្គំហើយប្រោសទូបង្គំឲ្យងើបមុខឡើងវិញដូច្នេះដាវីតបានប្រកាសអំពីការចូលរួមរបស់ព្រះជាម្ចាស់អំពីជំនួយដែលមកពីព្រះជាម្ចាស់ផ្ទាល់ដែលដាវីតដឹងប្រកាសថាទោះបីជាខ្ញុំទៅដល់កន្លែងណាក៏ដោយប៉ុន្តែព្រះជាម្ចាស់នឹងជាជំនួយរបស់ខ្ញុំផ្ទាល់ព្រះអង្គនឹងជួយខ្ញុំនៅគ្រប់ស្ថានភាពនៃជីវិតរបស់ខ្ញុំព្រះអង្គនឹងមិនបោះបង់ចោលខ្ញុំទេព្រះអង្គនៅតែខ្វល់ខ្វាយអំពីជីវិតរបស់ខ្ញុំផ្ទាល់ទោះបីជាខ្ញុំរត់នៅក្នុងវាលរហោស្ថានជួនកាលយើងចាប់ផ្ដើមមានអារម្មណ៍ថាពេលដែលខ្ញុំនៅក្នុងវាលរហោស្ថានគឺពិតជាពិបាកនៅក្នុងជីវិតរបស់ខ្ញុំមែនពិតជាមិនអាចធ្វើឲ្យខ្ញុំមានសេចក្តីសុខសាន្តនៅក្នុងជីវិតទេប៉ុន្តែបើបាទដាវីតប្រាប់ថាខ្ញុំដឹងប្រកបថាទោះបីជាខ្ញុំនៅស្ថានភាពនេះក៏ដោយប៉ុន្តែព្រះជាម្ចាស់របស់ខ្ញុំគឺជាជំនួយដ៏អស្ចារ្យរបស់ខ្ញុំព្រះអង្គនឹងនាំខ្ញុំទៅរកអនាគតដែលល្អព្រះអង្គនឹងរំខ្ញុំទៅដល់គោលដៅដ៏ពិតប្រកបនៅក្នុងជីវិតរបស់ខ្ញុំផ្ទាល់ខ្ញុំនឹងមិនអស់សង្ឃឹមនោះឡើយយើងចាំថាពេលដែលមនុស្សចាប់ផ្ដើមអស់សង្ឃឹមមនុស្សនឹងមិនមើលឃើញអ្វីទាំងអស់នៅក្នុងជីវិតរបស់ពួកគេគេនឹងមិនអាចសម្លឹងមើលឃើញអនាគតដ៏ល្អនោះទេគេនឹងមិនមើលឃើញអំពីអ្វីដែលគេត្រូវធ្វើគេនឹងមិនមើលឃើញអំពីជំហានដែលគេត្រូវបោះទៅមុខគេនឹងមិនមើលឃើញអំពីភាពល្អដែលនៅជុំវិញរបស់គេទេគេនឹងមិនអាចមើលឃើញអំពីប្រគុណរបស់ព្រះដែលចូលនៅក្នុងជីវិតរបស់គេទេដូច្នេះគេពីព្រោះអីពីព្រោះការអស់សង្ឃឹមបានគ្របដណ្ដប់នៅលើចិត្តរបស់គេផ្ទាល់គេបែរទៅជាងងឹតពីព្រោះគេអត់ដឹងថាគេនឹងសម្រេចចិត្តបែបណានៅក្នុងជីវិតហើយមនុស្សបែបនោះហើយដែលពិបាកនឹងអាចស្ដារហើយឈររឹងមាំឡើងវិញនៅក្នុងជីវិតរបស់គេពីព្រោះដែលគេអនុញ្ញាតឲ្យសេចក្តីអស់សង្ឃឹមមកគ្របដណ្ដប់នៅលើជីវិតរបស់ពួកគេតែដាវីតមិនអនុញ្ញាតឲ្យការទាំងអស់នោះទេដាវីតដឹងប្រកាសថាព្រះជាម្ចាស់នឹងនាំខ្ញុំទៅកន្លែងដើមវិញព្រះជាម្ចាស់នឹងលើកមុខរបស់ខ្ញុំឲ្យខ្ញុំអាចងើបឡើងវិញឥឡូវនឹងខ្ញុំកំពុងតែរត់នៅក្នុងវាលរហោស្ថានប៉ុន្តែថ្ងៃមួយព្រះអង្គនឹងលើកខ្ញុំឡើងវិញហើយនោះហើយដែលធ្វើដាវីតមានកម្លាំងនៅក្នុងការធ្វើដំណើរទៅមុខមានកម្លាំងនៅក្នុងការសរសើរដំកើងព្រះអង្គមានកម្លាំងនៅក្នុងការថ្វាយសិរីរុងរឿងទៅដល់ព្រះអង្គផ្ទាល់ហើយព្រះអង្គគឺជាព្រះដែលនឹងធ្វើគ្រប់កិច្ចការទាំងអស់នៅក្នុងជីវិតរបស់យើងផ្ទាល់គ្មានកិច្ចការណាមួយដែលព្រះអង្គមិនអាចធ្វើបាននោះឡើយព្រះអង្គនឹងអាចធ្វើគ្រប់កិច្ចការព្រះអង្គអាចធ្វើគ្រប់កិច្ចការទាំងអស់ដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់អាស្រ័យថាតើយើងនឹងឲ្យព្រះអង្គប្រពន្ធម៉ានដែលមាននៅក្នុងជីវិតរបស់យើងយើងនឹងឲ្យព្រះអង្គប្រពន្ធនេះឬឲ្យព្រះអង្គធំនៅក្នុងជីវិតរបស់យើងនឹងប្រកាសនៅក្នុងជីវិតថាព្រះអង្គគឺជាព្រះដែលអាច
នាំខ្ញុំចេញពីកន្លែងដែលខ្ញុំកំពុងតែធ្លាក់នេះឬក៏យើងប្រាប់ថាព្រះអង្គឲ្យសូមនៅឲ្យស្ងៀមទុកឲ្យខ្ញុំដោះស្រាយបញ្ហារបស់ខ្ញុំខ្ញុំនឹងព្យាយាមធ្វើអ្វីៗទាំងអស់ដើម្បីឲ្យខ្ញុំអាចត្រឡប់ទៅព្រះរាជវាំងវិញតែដាវីតថាណូព្រះជាម្ចាស់នឹងនាំខ្ញុំត្រឡប់ទៅព្រះរាជវាំងវិញដូច្នេះដាវីតដឹងថាជំនួយគឺមកពីព្រះជាម្ចាស់ផ្ទាល់មិនមែនជាការប្រើកម្លាំងរបស់យើងទេពីព្រោះដាវីតដឹងប្រកាសថាបើសិនណាជាខ្ញុំយកពេលនេះដើម្បីប្រើកម្លាំងរបស់ខ្លួនឯងខ្ញុំនឹងមិនអាចឃើញអនាគតល្អនៅក្នុងជីវិតរបស់ខ្ញុំទេខ្ញុំនឹងមិនអាចត្រឡប់ទៅគ្រងរាជនៅក្នុងប្រទេសអ៊ីស្រាអែលវិញទេមើលខទី5និងខទី6ខទី5និងខទី6បាននិចែងថាខ្ញុំទំរេតខ្ញុំទទួលទានដំណេកលក់ស្កប់ស្កល់តើសុខសានដែរអត់មានស្ត្រីម្នាក់គាត់មកហើយគាត់ដោយសារតែអ្នកដែលជឿនៅចិត្តព្រះគាត់ចេះតែលបួងគាត់មកប្រាប់អំពីព្រះយេស៊ូវគាត់ក៏សម្រេចចិត្តមកព្រះវិហារអ្នកបានសំសម្រាបន្ទុកខ្ញុំអត់វាលថាលោកគ្រូខ្ញុំឈឺហើយលោកគ្រូខ្ញុំវាសម្លឹងមើលទៅអត់ឈឺទេពួកវាអត់មានស្អីជាធម្មតាគាត់ថាគ្រូពេទ្យក៏ថាអញ្ចឹងដែរដុកទ័រក៏ថាអញ្ចឹងដែរខ្ញុំមកពេទ្យលោកសង្ឃហើយខ្ញុំឲ្យគេពិនិត្យគេថាអត់មានឈឺអីទេទៅពេទ្យឯកជនគេថាអត់ឈឺអីទៀតហើយខ្ញុំប្រាប់ថាខ្ញុំប្រាប់ទៅដុកទ័រនឹងថាខ្ញុំឈឺតែពេទ្យថាអត់ឈឺទេដូច្នេះគាត់ក៏ចាប់ដើមលឺអំពីអ្នកដែលប្រាប់គាត់អំពីក្រុមជំនុំដែលព្រះជាម្ចាស់នឹងប្រទានឲ្យគាត់មានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់គាត់គាត់ក៏មកក្រុមជំនុំហើយគេងចាំគ្រូកំវិលមកក្រុមជំនុំដើម្បីអធិដ្ឋានឲ្យហើយពេលដែលគ្រូកំវិលអធិដ្ឋានគាត់មានអារម្មណ៍ល្អមែនទែនហើយវាហាក់បូចជាដកស្អីមួយចេញពីជីវិតរបស់គាត់គាត់ប្រាប់ថាមុនពេលដែលខ្ញុំទទួលការអធិដ្ឋានទូខ្ញុំទៅពេទ្យខ្ញុំទៅអីគ្រូពេទ្យប្រាប់ថាខ្ញុំអត់ឈឺទេប៉ុន្តែខ្ញុំដឹងថាខ្លួនឯងឈឺពីព្រោះនៅក្នុងខ្ញុំដូចមានម៉ាស៊ីនអត្រាក់មួយនៅក្នុងនឹងចឹងគឺញ័រអញ្ចឹងតែម្ដងប៉ុន្តែពេទ្យទាំងអស់ថាអត់ឈឺទេដូច្នេះគាត់អត់មានសេចក្តីសុខសាន្តគាត់មិនអាចសម្រាកស្រួលដោយសារតែមានបញ្ហានៅក្នុងជីវិតរបស់គាត់ផ្ទាល់ពេលដែលគាត់ចាប់ដើមថ្វាយទៅដល់ព្រះអង្គទទួលជឿព្រះអង្គគាត់ក៏ចាប់ដើមសម្រាកស្រួលរហូតដល់ឥឡូវហ្នឹងគាត់លែងមានបញ្ហានឹងទៀតហើយដូច្នេះព្រះអង្គបានប្រទានសេចក្តីសុខសាន្តទៅឲ្យគាត់ឲ្យជីវិតរបស់គាត់អាចសម្រាកស្រួលនៅពេលដែលគាត់ថ្វាយបន្ទុកនោះទៅដល់ព្រះជាម្ចាស់ដាវីតក៏អញ្ចឹងដាវីតប្រាប់ថាដាវីតថាខ្ញុំទំរេតខ្ញុំទទួលទានដំណេកយ៉ាងស្កប់ស្កល់ហើយខ្ញុំភ្ញាក់ឡើងវិញស្បិតព្រះជាម្ចាស់ព្រះអង្គម្ចាស់ជួយគ្រប់គ្រងខ្ញុំផ្ទាល់ដូច្នេះខ្ញុំទទួលទានដំណេកខ្ញុំគេងស្កប់ស្កល់ពីព្រោះតែព្រះត្រូវខ្ញុំកិច្ចការទាំងអស់ហ្នឹងឯងខ្ញុំមិនបាច់ខ្វល់ខ្វាយអំពីទឹកទៅដល់ព្រះអង្គដាវីតបានប្រហាយការទាំងអស់នោះទៅដល់ព្រះអង្គកុំយកកិច្ចការទាំងអស់នោះមកធ្វើដោយខ្លួនឯងទុកឲ្យព្រះជាអ្នកដែលដោះស្រាយបញ្ហាទាំងអស់ហ្នឹងឯងមានបញ្ហាខ្លះដែលយើងជាមនុស្សអាចដោះស្រាយបានប៉ុន្តែមានបញ្ហាខ្លះដែលយើងជាមនុស្សមិនអាចដោះស្រាយបានទៅទេមានតែព្រះប៉ុណ្ណោះឯងដែលអាចដោះស្រាយបានមានជនជាតិម្នាក់ដែលមកសួរហេតុអីបានជាអ្នកកបិតដេញ
ជើងពិការអញ្ចឹងគាត់ថាដោយសារតែពោះចិត្តហើយអត់ជំរឿអត់ដឹងថាទៅណាអញ្ចឹងយូរទៅអាលួយហើយក៏កាត់ជើងចោលទៅហើយខ្ញុំលើបន្ទាល់មួយពីក្មេងមួយនៅកំពង់ស្ពឺហើយមានពោះក៏ភ្លាក់ចាប់ដូចគ្នាប៉ុន្តែខ្ញុំថ្ងៃនេះតក់ទៅទៀតហើយថ្ងៃនេះលក់អេទៀតហើយថ្ងៃនេះមានបញ្ហាទៀតហើយថ្ងៃនេះមួម៉ៅទៀតហើយក្នុងជីវិតរបស់ខ្ញុំតែព្រះអង្គចង់ឲ្យអ្នកមានសេចក្តីសុខសាន្តអូខេដូច្នេះព្រះអង្គនឹងឲ្យយើងមានសេចក្តីសុខសាន្តក្នុងជីវិតរបស់យើងកុំងើបឡើងហើយទុកអ្វីដែលអាក្រក់នោះនៅក្នុងជីវិតរបស់យើងផ្ទាល់ប្រឡែងវាចេញពេលដែលយើងទៅរកព្រះអង្គយើងប្រឡែងវាចេញនៅក្នុងជីវិតរបស់យើងកុំទុកឲ្យវានៅក្នុងជីវិតរបស់យើងយើងមើលនៅក្នុងទម្រង់បង្កើងតរាយចំពោះទី3ខទី7ទី8ព្រះអង្គម្ចាស់អើយសូមកុំប្រងើយព្រះអង្គនៃទូបង្គំអើយសូមសង្គ្រោះទូបង្គំផងត្បិតព្រះអង្គតែងព្រះអង្គតែងតែទះកំភ្លៀងសត្រូវខ្មាំងសត្រូវទាំងប៉ុន្មានរបស់ទូបង្គំព្រះអង្គបំបាក់ធ្មេញរបស់មនុស្សពាលបើពិតព្រះអង្គម្ចាស់មានតែព្រះអង្គទេដែលអាចសង្គ្រោះទូបង្គំសូមប្រទានពរដល់ទូដល់ប្រជារាស្ត្ររបស់ព្រះអង្គផងដូច្នេះយើងគួរតែដឹងប្រកាសថាយើងគួរតែជឿថាព្រះអង្គនឹងប្រទានអនាគតល្អដល់យើងអាមែនទោះបីជាយើងនៅកន្លែងណាក៏ដោយប៉ុន្តែយើងមិនគួរប្រកាសនៅកន្លែងហ្នឹងទេយើងគួរតែប្រកាសនៅអនាគតពីព្រោះយើងអត់ចង់ដេកនៅកន្លែងហ្នឹងទេយើងនៅតែនឹងធ្វើដំណើរទៅមុខហើយព្រះអង្គនឹងរៀបចំអ្វីដែលល្អសម្រាប់យើងកុំស្នាក់នៅកន្លែងនោះឲ្យសោះទាំងនិយាយខ្លួនឯងដាក់បណ្ដាសាខ្លួនឯងនិយាយអាក្រក់ពីខ្លួនឯងតែយើងគួរតែប្រកាសអំពីអនាគតដែលយើងត្រូវធ្វើដំណើរទៅនៅក្នុងជីវិតរបស់យើងផ្ទាល់ប្រកាសថាខ្ញុំនឹងបានប្រសើរឡើងព្រះអង្គនឹងសង្គ្រោះខ្ញុំព្រះអង្គនឹងផ្ដល់អនាគតល្អដល់ខ្ញុំខ្ញុំនឹងក្លាយទៅជាមនុស្សដែលប្រសើរខ្ញុំនឹងក្លាយទៅជាមនុស្សដែលអាចនឹងឈរនៅមុខមនុស្សជាច្រើនខ្ញុំប្រាប់លោកអ្នកតាមត្រង់ខ្ញុំមិនមែនជាមនុស្សក្លាហានដែលអាចឈរលើនៅមុខមនុស្សទាំងអស់ចឹងទេខ្ញុំពិតជាភ័យខ្លាចមែនទែនពេលដែលខ្ញុំចាប់ផ្ដើមឈរនៅមុខមនុស្សខ្ញុំញ័រខ្ញុំភ័យហើយខ្ញុំអត់ដឹងនិយាយអីទេដូច្នេះនេះគឺជាលក្ខណៈរបស់ខ្ញុំផ្ទាល់អញ្ចឹងបានជាលោកអ្នកជួបខ្ញុំលោកអ្នកប្រហែលជាមើលឃើញខ្ញុំមានលក្ខណៈស្ងាត់ស្ងៀមបន្តិចពីព្រោះនោះគឺជាលក្ខណៈរបស់ខ្ញុំផ្ទាល់ខ្ញុំមិនចង់ឈរនៅមុខមនុស្សច្រើនទេដោយសារខ្ញុំភ័យខ្លាចខ្ញុំពិបាកប៉ុន្តែខ្ញុំជឿថាខ្ញុំតែងតែជឿថាថ្ងៃណាមួយខ្ញុំអាចឈរនៅមុខគេបានដោយសារតែខ្ញុំមានព្រះខ្ញុំអាចឈរនៅមុខគេបានអញ្ចឹងបានជាពេលដែលយើងធ្វើគ្រូសេតខ្ញុំអត់ដឹងហៅស្អីណាគ្រូសេតប្រតិការធំអញ្ចឹងឯងខ្ញុំអាចឡើងទៅឈរនៅមុខមនុស្សអ្នកថ្មីបានរាប់រយអ្នកចូលដល់ពាន់អ្នកខ្ញុំអាចឈរឲ្យប្រកាសព្រះបន្ទូលបានពីព្រោះហេតុអីពីព្រោះខ្ញុំមិនកេងខ្ញុំមិនកេងនៅអតីតកាលទេតែខ្ញុំដឹងប្រកាសថាព្រះអង្គនឹងឲ្យខ្ញុំមានជ័យជំនះនៅអនាគតកាលឈ្នះនៅការទាំងអស់នឹងឯងអញ្ចឹងបានខ្ញុំអាចឈរឲ្យប្រកាសព្រះបន្ទូលនៅចំពោះមុខលោកអ្នកទាំងអស់គ្នាកុំមើលឃើញខ្ញុំឆ្កាដៃឆ្កាជើងថាក្លាហានណាស់មិនក្លាហានទេប៉ុន្តែព្រះអង្គបាននាំខ្ញុំឲ្យមកដល់កន្លែងនេះដោយសារតែព្រះអង្គ
បានផ្ដល់ជោគជ័យក្នុងជីវិតរបស់ខ្ញុំដូច្នេះក៏សូមកុំប្រកាសដាក់ខ្លួនឯងសូមកុំទុកខ្លួនឯងនៅក្នុងអតីតកាលទុកខ្លួនឯងនៅក្នុងទ្រង់ដែលអ្នកបានជាប់ពីអតីតកាលប៉ុន្តែសម្លឹងមើលទៅអនាគតហើយប្រកាសពីអនាគតដែលល្អសម្រាប់យើងទាំងគ្នាលោកអ្នកទាំងអស់គ្នាគឺជាមនុស្សដែលមានសុភមង្គលអាមែនលោកអ្នកទាំងអស់គ្នាជាមនុស្សដែលមានអនាគតល្អពីព្រោះយើងមានព្រះព្រះអង្គជាអ្នកដែលជួយយើងផ្ទាល់ព្រះអង្គជាអ្នកដែលជួយយើងដឹកនាំយើងទៅដល់កន្លែងនឹងឯងដាវីតនៅក្នុងតើពេលដែលដាវីតថានឹងដាវីតនៅណានៅក្នុងវាលរហោស្ថានកំពុងតែរត់គេចនៅគៀនថ្មពីសាឡូមូនប៉ុន្តែដាវីតនឹងប្រកាសថាខ្ញុំមានព្រះខ្ញុំនឹងត្រឡប់ទៅគ្រប់គ្រងជនជាតិអ៊ីសរ៉ាអែលវិញខ្ញុំនឹងក្លាយជាស្ដេចមួយដ៏អស្ចារ្យនៅក្នុងប្រទេសអ៊ីសរ៉ាអែលដាវីតនឹងមិនឃុំដាវីតមិនឃុំខ្លួននៅក្នុងវាលរហោស្ថានអូយអាកូននេះចង្រៃឯណាហ្មងអញខំតែទុកចិត្តវាហើយវាចាប់ដើមមកក្បត់អញអញច្បាស់ជារលាយហើយអស់អាលីងហើយនៅក្នុងជីវិតនេះឥឡូវនេះភ័យខ្លាចនរកកលែងជ្រកកោនមិនឃើញអញនឹងវេទនានៅក្នុងវាលរហោស្ថានតែដាវីតមិននិយាយអំពីការទាំងអស់នោះទេដាវីតនិយាយថាព្រះអង្គនឹងរៀបចំកន្លែងដែលល្អសម្រាប់គាត់ផងសម្រាប់ដាវីតនៅក្នុងអនាគតនោះឯងកុំដេកត្រាំខ្លួននៅក្នុងការទាំងអស់នោះឯងតែឈានចេញសេចក្តីសុខសាន្តដ៏ពិតគឺមានជាសេចក្តីសុខសាន្តដែលនៅក្នុងព្រះគ្រីស្ទផ្ទាល់ព្រះអង្គនឹងប្រទានសេចក្តីសុខសាន្តឲ្យយើងសេចក្តីសុខសាន្តដែលយើងមានគឺមិនស្ដៅទៅលើសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យនៅជុំវិញយើងទេអ្នកដតីឲ្យនៅជុំវិញយើងទេប៉ុន្តែសេចក្តីសុខសាន្តដែលព្រះគ្រីស្ទគង់នៅក្នុងចិត្តរបស់លោកអ្នកទាំងគ្នានៅក្នុងយ៉ូហានជំពូកទី10ពេលយេស៊ូវមានព្រះបន្ទូលថាខ្ញុំមកដើម្បីឲ្យលោកអ្នកមានជីវិតហើយមានជីវិតពេញបរិបូរណ៍ពាក្យថាពេញបរិបូរណ៍មិនមែនគ្រាន់តែពេញទេប៉ុន្តែវាហៀចេញមកក្រៅទៀតខ្ញុំមិនមកឲ្យអ្នករាល់គ្នាមានជីវិតកលាស់ទេបន្តិចតិចទេតែឲ្យអ្នករាល់គ្នាមានជីវិតពេញបរិបូរណ៍គឺមានជីវិតដែលហូរហៀសម្រាប់ទៅឲ្យអ្នកដទៃផ្សេងទៀតដូច្នេះយើងមិនមែនជាមនុស្សដែលនៅខាងក្រោយទេតែព្រះអង្គឲ្យយើងជាមនុស្សដែលនៅមុខអ្នកជឿទាំងអស់គឺជាអ្នកដែលនឹងប្រទានគពពោទៅដល់សហគមន៍នេះឯងយើងក្រុមជំនុំនេះយើងនឹងប្រទានពោទៅដល់សហគមន៍នេះឯងដល់ប្រទេសកម្ពុជាទាំងមូលហើយយើងជឿថាក្រុមជំនុំយើងទាំង300នឹងក្លាយទៅជាក្រុមជំនុំដែលប្រទានពោទៅដល់សហគមន៍ដែលគេនៅទាំងអស់គ្នាដូច្នេះនេះគឺជាអ្វីដែលព្រះជាម្ចាស់ឲ្យយើងយើងមានមនុស្សជាច្រើនដែលនៅជុំវិញយើងតំបងបផុតក្រុមជំនុំរបស់យើងកើតឡើងតូចមួយក្រុមជំនុំយើងគឺជាក្រុមជំនុំដែលក្មេងខ្ចីបផុតដែលនៅក្មេងខ្ចីនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមមានក្រុមជំនុំជាច្រើនដែលចាប់ផ្ដើមមុនយើងប៉ុន្តែក្រុមជំនុំយើងចាប់ផ្ដើមចម្រើនឡើងដោយសារអីដោយសារតែយើងមើលឃើញអនាគតដែលល្អដែលព្រះប្រទានឲ្យយើងរត់ទៅកាន់អនាគតនោះឯងឈោងចាប់ទៅអនាគតនោះឯងយើងមិនដេកនៅអតីតកាលទេតើមនុស្សដេកនៅអតីតកាលរបៀបម៉េចមានស្ដេចពីរអង្គគឺស្ដេចសូលនិងស្ដេចដាវីតស្ដេចសូលគឺជាស្ដេចមួយដែលកពីបានចែងថាមិនគាប់ផាតីព្រះជាម្ចាស់តែស្ដេចដាវីតគឺជាស្ដេចដែលគាប់ផាតីព្រះជាម្ចាស់រាល់ពេលដែលព្រះបន្ទូលមកកាន់ដាវីតដាវីតតែងតែងើបឡើងហើយរត់ទៅមុខរាល់ពេលដែលព្រះបន្ទូលមកកាន់ស្ដេចសូលចាប់ផ្ដើមងើបឈរឡើងហើយចង្អុលអ្នកនៅជុំវិញ
អាមែនអូស្ថានភាពអាក្រក់ណាខ្ញុំមិនដឹងជាទៅជាយ៉ាងម៉េចទេខ្ញុំមិនអាចងាកចេញពីនឹងបានទេដោយសារអ្នកនេះធ្វើបញ្ហានេះដោយសារអ្នកនេះបង្កើតនៅអានចេះដូចជាខ្ញុំមិនអាចទៅមុខបានសាច់សូលតែងតែចង្អុលអំពីបញ្ហាដែលនៅជុំវិញប៉ុន្តែស្ដេចដាវីតចាប់ផ្ដើមពេលដែលលុតជង្គង់យំហើយងើបឡើងរត់ទៅរកព្រះជាម្ចាស់នោះហើយជាជោគជ័យដែលមាននៅក្នុងជីវិតរបស់ស្ដេចដាវីតផ្ទាល់ដូច្នេះសេចក្តីសុខសាន្តគឺមាននៅក្នុងព្រះគ្រីស្ទសម្រាប់យើងទាំងគ្នាបើសិនណាជាលោកអ្នកនៅជួបនឹងអ្វីមួយសូមរត់ទៅរកព្រះយេស៊ូវគ្រីស្ទលោកអ្នកនឹងមានជោគជ័យនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់មានតែព្រះអង្គទេដែលនាំសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នានិងនាំមកនៅអនាគតដែលមានសុភមង្គលសម្រាប់យើងទាំងគ្នាមានតែព្រះអង្គមួយគត់ដែលអាចផ្ដល់ការទាំងអស់នោះបានបើលោកអ្នកមិនរត់ទៅរកព្រះអង្គលោកអ្នកមិនដែរឃើញទេកុំអាស្រ័យទៅលើអ្វីដែលនៅជុំវិញអ្នកហើយធ្វើឲ្យវារាំងស្ទះនៅក្នុងជីវិតរបស់អ្នកនៅក្នុងរ៉ូមជំពូកទី14ខទី17បានចែងតែអញ្ចេះត្បិតព្រះរាជនៃព្រះរាជរបស់ព្រះជាម្ចាស់មិនមែនអាស្រ័យទៅលើការស៊ីផឹកទេមិនមែនអាស្រ័យនៅលើបរិយាកាសដែលនៅជុំវិញទេតែគឺអាស្រ័យទៅលើសេចក្តីសុខសាន្តសេចក្តីសុចរិតសេចក្តីសុខសាន្តនិងអំណរមកពីព្រះវិញ្ញាណដ៏វិសុទ្ធវិញព្រះយេស៊ូវមុនពេលដែលព្រះយេស៊ូវយាងទៅព្រះអង្គថាខ្ញុំទុកព្រះវិញ្ញាណមួយនៅជាមួយអ្នករាល់គ្នាព្រះអង្គនឹងជួយអ្នករាល់គ្នានៅគ្រប់កិច្ចការដែលអ្នកទាំងអស់គ្នាធ្វើដូច្នេះវាមិនអាស្រ័យទៅលើជុំវិញទាំងអស់នឹងទេយើងត្រូវចាំលោកីនេះពេលដែលគេមានបញ្ហាគេរកអីផឹកស៊ីហ៎គេចាប់ផ្ដើមគេថាពេលដែលខ្ញុំស្វឹងទៅខ្ញុំនឹងបំភ្លេចទុកប៉ុន្តែតាមពិតគេដាក់ទុកកាន់តែច្រើនឡើងពីព្រោះពេលដែលស្វឹងឈឺក្បាលមានបញ្ហាក្អួតអញ្ចឹងណាដូច្នេះគេដាក់ទុកកាន់តែច្រើនឡើងគេគិតថាជាការបំភ្លេចទុកប៉ុន្តែការទាំងអស់នោះมันអាចបំភ្លេចទុករបស់លោកអ្នកបានស្ថានភាពនៅជុំវិញបើសិនណាជាយើងចាប់ផ្ដើមលោកីនេះពេលដែលគេចាប់ផ្ដើមជួបនៅបញ្ហាគេនឹងរកបញ្ហាមួយផ្សេងទៀតដែលមកដាក់នៅក្នុងជីវិតគេបើគេចាប់ផ្ដើមជួបបញ្ហាជាមួយមនុស្សម្នាក់គេនឹងនិយាយអាក្រក់ពីអ្នកនោះគឺគេបង្កើតបញ្ហាជាមួយនឹងអ្នកផ្សេងទៀតដូច្នេះគេបង្កើតបញ្ហាច្រើននៅក្នុងជីវិតគេប៉ុន្តែព្រះជាម្ចាស់មានព្រះបន្ទូលថាម៉េចអាស្រ័យទៅលើព្រះវិញ្ញាណដ៏សុទ្ធទទួលអារម្មណ៍refresh ស្រស់ស្រាយពីព្រះវិញ្ញាណបរិសុទ្ធឲ្យព្រះអង្គជាអ្នកដែលស្រស់ស្រាយយើងពេលដែលយើងកើតទុកឲ្យព្រះអង្គជាអ្នកដែលស្រស់ស្រាយយើងចំណាយពេលជាមួយព្រះអង្គចំណាយពេលអធិដ្ឋានទៅព្រះអង្គឲ្យព្រះអង្គចាប់ផ្ដើមជួយយើងដូចជាដាវីតពេលដែលព្យាករណាថានទៅជួបដាវីតព្រះអង្គបានប្រព្រឹត្តអំពើបាបហើយជាអំពើបាបដ៏ធ្ងន់ធ្ងរព្រះជាម្ចាស់នឹងកាត់ទោសព្រះអង្គដាវីតលុតជង្គង់ស្លៀកបាវយកផេះមកទូលហើយទូលអង្វរទៅដល់ព្រះជាម្ចាស់ដាវីតសារភាពនៅកំហុសរបស់ខ្លួនផ្ទាល់គួរតែមើលឃើញអំពីអ្វីដែលដាវីតធ្វើដាវីតដឹងថាខ្លួនបានធ្វើការទាំងនោះដាវីតចាប់ផ្ដើមលុតជង្គង់ហើយទូលអង្វរទៅដល់ព្រះព្រះអង្គបានលើកលែងទោសឲ្យពេលមួយមកបំរើសួរទៅដាវីតថាពេលដែលកូនបបុត្រារបស់ព្រះអង្គនៅមានជីវិតព្រះអង្គបែរជាតមហាតែពេលដែលបុត្រាស្លាប់ទៅព្រះអង្គបែរជាងើបឡើងហើយទទួលទានអាហារដាវីតថាខ្ញុំមិនមែនជាអ្នកសម្រេចទេខ្ញុំតមអាហារខ្ញុំលុតជង្គង់ពីព្រោះខ្ញុំទូលអង្វរទៅដល់ព្រះជាម្ចាស់បើព្រះអង្គមានមហាតីមេត្តាករុណាព្រះអង្គនឹងទុកជីវិតកូននេះឯងប៉ុន្តែដោយសារតែកំហុសរបស់ខ្ញុំមិនចោទទៅព្រះអង្គនោះទេ
នោះគឺជាអ្វីដែលខ្ញុំប្រព្រឹត្តតែឥឡូវកុបុតនោះចាប់ផ្ដើមបានស្លាប់ទៅហើយអញ្ចឹងខ្ញុំមានអីដែលត្រូវតវ៉ាទៀតត្រូវទូលអង្វរទៀតខ្ញុំមិនងើបឡើងហើយនឹងទទួលទៀតខ្ញុំមិននៅអង្គុយនៅក្នុងនឹងហើយចោតតែព្រះអង្គអើយមិនក៏ព្រះអង្គមានបហតិរឿងចេះម្លេះមិនក៏មិនព្រមអាណិតខ្ញុំណាតែខ្ញុំងើបឡើងហើយខ្ញុំទទួលទៀតអាហារពីព្រោះខ្ញុំដឹងថាពេលដែលខ្ញុំធ្វើអញ្ចឹងព្រះអង្គនឹងបណៃសន្តោសឲ្យខ្ញុំខ្ញុំនឹងមានអ្វីដែលប្រសើរជាងនឹងបន្តទៀតដាវីតបានកូនមួយបានស្ដាច់មានបានបុត្រមួយអង្គដែលនាមថាតាបាតសាឡូមូនដែលជាអ្នកស្រងរាជបន្តដូច្នេះព្រះអង្គបានឲ្យអ្វីដែលល្អទៅដល់ដាវីតអាមែនដែលសាឡូមូនដែលជាស្ដាច់មួយដែលល្បីហើយមានប្រាជ្ញាជាងគេបំផុតនៅលើលោកនេះឯងតាមគម្ពីរបានចែងថាតាំងពីដើមរហូតដល់ឥឡូវគ្មានស្ដាច់ណាមួយមានបញ្ញាជាងសាឡូមូនទេហើយគ្មានស្ដាច់ណាដែលមានជាងសាឡូមូននោះទេដូច្នេះព្រះអង្គបានឲ្យអ្វីដែលល្អទៅព្រះបាទដាវីតផ្ទាល់ដោយសារអីដោយសារដាវីតងើបឡើងទទួលទានអាហារមិនបាច់តវ៉ាអីច្រើននៅពេលដែលការទាំងអស់នោះកើតឡើងសម្រាប់យើងទាំងគ្នាដូច្នេះយើងទាំងគ្នាយើងត្រូវដឹងប្រកបថាសេចក្តីសុខសាន្តរបស់យើងគឺបានមកពីព្រះវិញ្ញាណដ៏សុទ្ធមិនមែនបានមកពីខាងក្រៅដែលនៅជុំវិញយើងនោះទេមិនមែនបានទៅលើបាយាកាសដែលនៅជុំវិញតែបានមកពីព្រះវិញ្ញាណដ៏សុទ្ធពេលណាដែលយើងជួបនឹងស្អីដែលមានដែលធ្វើឲ្យយើងពិបាកយើងរត់ទៅរកព្រះវិញ្ញាណដ៏សុទ្ធផ្ទាល់ដូច្នេះសេចក្តីភាពស្ងប់សុខកើតមានឡើងដោយសារព្រះវិញ្ញាណវាជាការកំណត់នៃទំនាក់ទំនងដែលរបស់អ្នកជឿជាមួយនឹងព្រះជាម្ចាស់និងជាមួយមនុស្សផ្សេងទៀតដូច្នេះយើងចាប់ផ្ដើមមានអារម្មណ៍ពេលដែលយើងចាប់ផ្ដើមងើបឡើងហើយយើងទូលទៅដល់ព្រះយើងមានអារម្មណ៍នៃទំនាក់ទំនងដែលយើងមានជាមួយនឹងព្រះជាម្ចាស់ផ្ទាល់ព្រះអង្គបានប្រទានយើងឲ្យយើងគឺប្រទានព្រះវិញ្ញាណដ៏សុទ្ធដើម្បីជួយយើងឲ្យយើងអាចនៅតែឈររឹងមាំនៅជាមួយព្រះអង្គផ្ទាល់ដើម្បីជួយប្រឹក្សាយើងឲ្យយើងនៅតែមានជំហររឹងមាំនៅជាមួយព្រះអង្គផ្ទាល់បើយើងមើលនៅក្នុងសភុទំនុកក្នុងខាងចំពុកទី29ខទី11បានចែងថាព្រះអង្គម្ចាស់ប្រទានរធានភាពឲ្យប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គប្រទានកម្លាំងយើងឲ្យយើងអាចឈរបាននៅក្នុងជីវិតរបស់យើងផ្ទាល់នៅពេលដែលយើងចាប់ផ្ដើមចេះទទួលកម្លាំងមកពីព្រះជាម្ចាស់ផ្ទាល់ងើបឡើងហើយពឹងផ្អែកទៅលើព្រះអង្គងើបឡើងហើយទទួលកម្លាំងមកពីព្រះអង្គផ្ទាល់ព្រះអង្គនឹងប្រទានកម្លាំងឲ្យអ្នករាល់គ្នាព្រះអង្គនឹងប្រទានពរឲ្យប្រជារាស្ត្ររបស់ព្រះអង្គមានសន្តិភាពដូច្នេះព្រះអង្គគឺជាអ្នកដែលប្រទានការទៅអស់នោះឯងកុំបាច់ពឹងផ្អែកទៅលើអ្វីៗដែលខ្លួនមាននោះឡើយតែពឹងផ្អែកទៅលើព្រះជាម្ចាស់ព្រោះព្រះអង្គប្រទានឲ្យលោកអ្នកទាំងអស់គ្នាមានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់លោកអ្នកបើទោះបីជាអ្នកនៅកន្លែងណាឥឡូវនេះប៉ុន្តែត្រូវសង្ឃឹមថាព្រះអង្គនឹងធ្វើឲ្យអ្នកកាន់តែប្រសើរឡើងទៅថ្ងៃអនាគតអាមែនចូលមានសង្ឃឹមឡើងចូលមានសង្ឃឹមហើយអញ្ជើញកើបឈរឡើងយើងចង់អធិដ្ឋានឲ្យទូលទៅដល់ព្រះអង្គសម្រាប់សេចក្តីសុខសាន្តដែលព្រះអង្គប្រទានឲ្យយើងឲ្យលោកអ្នកទាំងអស់គ្នាមានសេចក្តីសុខសាន្តនៅក្នុងកន្លែងនេះឯងទោះបីជាលោកអ្នកនៅកន្លែងណាក៏ដោយប៉ុន្តែលោកអ្នកត្រូវដឹងប្រកបថាលោកអ្នកនឹងមានអនាគតល្អដែលព្រះរៀបចំឲ្យដូច្នេះលោកអ្នកនៅកន្លែងនោះលោកអ្នកនឹងមានសេចក្តីសុខសាន្តហើយ
តែបើលោកអ្នកចាប់ផ្ដើមលោកអ្នកថាខ្ញុំនៅកន្លែងនេះខែអនាគតរបស់ខ្ញុំកាន់តែដាបទៅលោកអ្នកនឹងគ្មានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់លោកអ្នកទេដូច្នេះត្រូវជឿទៅដល់ព្រះអង្គហើយទុកចិត្តទៅដល់ទ្រង់ផ្ទាល់ថាព្រះអង្គនឹងប្រទានអនាគតដែលល្អសម្រាប់លោកអ្នកទាំងគ្នាអញ្ចឹងលោកអ្នកនឹងមានសេចក្តីសុខសាន្តនៅក្នុងជីវិតសូមទូលរង្វល់ទៅដល់ព្រះអង្គហើយអរគុណព្រះអង្គសម្រាប់សេចក្តីសុខសាន្តដែលព្រះអង្គមានសម្រាប់លោកអ្នកទាំងគ្នានិងអនាគតដែលមានសុភមង្គលដែលព្រះអង្គនឹងប្រទានឲ្យលោកអ្នកទាំងគ្នាសូមលើកសំឡេងឡើងទាំងគ្នាឲ្យទូលរង្វល់ទៅដល់ព្រះអង្គព្រះអង្គដែលជាព្រះដែលមានពិសេសស្រាគុណពិតជាអរគុណសម្រាប់សេចក្តីសុខសាន្តដែលព្រះអង្គមានសម្រាប់ទូមង្គមម្នាក់ម្នាក់ព្រះអង្គដែលជាព្រះសូមឲ្យសេចក្តីសុខសាន្តនោះបានស្ថិតនៅក្នុងចិត្តរបស់ទូមង្គមជាសេចក្តីសុខសាន្តដែលនាំទូមង្គមទៅរកអនាគតល្អជាសេចក្តីសុខសាន្តដែលទូមង្គមមានសេរីភាពនិងមានទំនាក់ទំនងល្អជាមួយព្រះអង្គផ្ទាល់ព្រះអង្គដែលជាព្រះសូមបង្ហូរពិសេសស្អាតនៅក្នុងជីវិតរបស់ទូមង្គមម្នាក់ម្នាក់ហើយឲ្យទូមង្គមនៅតែឈររឹងមាំនៅជាមួយព្រះអង្គឲ្យទូមង្គមនៅតែសរសើរព្រះអង្គនៅគ្រប់កាលៈទេសៈទាំងអស់នៃជីវិតរបស់ទូមង្គមគុណសូមអរគុណហើយសូមថ្វាយបងប្អូនរបស់ទូមង្គមថ្វាយសេចក្តីសុខសាន្តដែលព្រះអង្គប្រទានឲ្យទូមង្គមនេះសូមឲ្យសេចក្តីសុខសាន្តនេះនៅជាមួយបងប្អូនទូមង្គមទោះបីជាគេចាញ់ទៅទូមង្គមដឹងថារដូវនេះគឺជារដូវអំទូកសូមព្រះអង្គដែលជាព្រះនៅតែគង់នៅជាមួយបងប្អូនទូមង្គមហើយថែរក្សាគេគ្រប់ទីកន្លែងដែលពួកគេទៅគុណសូមអរគុណសូមថ្វាយគ្រប់ការទាំងឡាយដល់ព្រះអង្គក្នុងព្រះនាមអម្ចាស់យេស៊ូវគ្រីស្ទចុងក្រោយនេះបើលោកអ្នកអត់ទាន់ជឿព្រះអង្គហើយលោកអ្នកចង់ទទួលសេចក្តីសុខសាន្តចង់មានអារម្មណ៍នៃសេចក្តីសុខសាន្តដែលព្រះជម្រាបប្រទានឲ្យសម្រាប់យើងជាគ្រឹះបោសាទខ្ញុំចង់ឲ្យលោកអ្នកអញ្ជើញមកមុខមកយើងនឹងនាំលោកអ្នកថ្វាយទៅដល់ព្រះអង្គហើយអ្នកដឹកនាំយើងដែលនៅទីនេះលោកនឹងនាំលោកអ្នកទាំងអស់គ្នាថ្វាយទៅព្រះអង្គផ្ទាល់ដែលជាព្រះដែលមានពិសេសស្ដាហើយបើសិនណាជាលោកអ្នកមានបញ្ហាមានជំងឺមានអ្វីដែលយើងត្រូវការសេចក្តីអធិដ្ឋានលោកអ្នកអាចអញ្ជើញមកហើយលោកអ្នកដឹកនាំនៅទីនេះក៏អាចអធិដ្ឋានឲ្យលោកអ្នកទាំងអស់គ្នាដែរតែបើលោកអ្នកអត់មានបញ្ហាអីទេសូមឲ្យព្រះជាម្ចាស់បានប្រទានពរដល់លោកអ្នកបានធ្វើដំណើរទៅដោយសុខសាន្ត